នៅក្នុងខមមិននេះគាត់បានសរសេរថាលោកគ្រូខ្ញុំរៀនទី8ប៉ុន្តែពេលនេះខ្ញុំឈប់រៀន2ខែហើយហើយចង់ចូលរៀនវិញបានដែរទេលោកគ្រូចូលរៀនវិញទៅការសិក្សាគឺវាពិតជាសំខាន់ណាស់សំខាន់ខ្លាំងមែនទែនហើយអនីតិវិធីនៃការចូលរៀនវិញនោះអាចទៅសួរខាងសាលាសួរខាងលោកគ្រូអ្នកគ្រូយើងតើត្រូវធ្វើម៉េចឬក៏ទៅកាន់នាយកសាលាបើគាត់ឲ្យរៀនថ្នាក់នឹងដដែលឬមួយក៏ត្រួតថ្នាក់យ៉ាងណានេះគឺនៅលើខាងសាលារៀនរបស់យើងចូលរៀនវិញទៅយើងឈប់ទៅតែ2ខែទេទោះបីជាយ៉ាងណាបើគ្រូឲ្យត្រួតថ្នាក់អីយ៉ាងណាក៏យើងតែបានរៀនបន្តទៀតដែរដែលខ្ញុំបញ្ជាក់ពីខាងដើមថាវាគឺពិតជាសំខាន់នឹងឥឡូវយើងកំពុងសិក្សាយើងកំពុងរៀនហើយវិញយើងប៉ុណ្ណេះយើងអាចថាមើលមិនទាន់ឃើញច្បាស់ពីតម្លៃនៃការសិក្សាប៉ុន្មានទេខ្ញុំជឿថាអញ្ចឹងនៅក្នុងវ័យនៃការសិក្សាព្រោះថាជាវ័យក្មេងផងជួបជាមួយនឹងការលំបាកក្នុងការសិក្សាផងប៉ុន្តែយើងរឹតតែលំបាកខ្លាំងយ៉ាងនឹងទៅទៀតនៅក្នុងជីវិតរបស់យើងបើសិនជាយើងមិនមានការសិក្សាយើងទៅរំពឹងអីថ្នាក់ទី8ក៏ដោយថ្នាក់ទី9នេះក៏ដោយมันអាចស្ពាយយកថ្នាក់ប៉ុណ្ណឹងទៅសុំគេចូលធ្វើការងារនៅកន្លែងល្អល្អកន្លែងដែលមានមុខតំណែងក៏ដូចជាប្រាក់បៀវត្សខ្ពស់បានទេអត់បានទេអញ្ចឹងជីវិតរបស់យើងវាកាន់តែលំបាកបើសិនជាយើងអត់បានរៀនយើងថារៀននឹងវាលំបាកហើយត្រូវមាត់គ្រូខ្លះត្រូវគ្រូពិន័យខ្លះត្រូវធ្វើលំហាត់ខ្លះត្រូវតន្ទិញមេរៀនខ្លះអត់មានពេលសប្បាយជាមួយមិត្តភ័ក្តិច្រើនអត់មានពេលដើរហើរលេងកំសាន្តអីច្រើនព្រោះយើងជាប់សិក្សាប៉ុន្តែជីវិតរបស់យើងវានឹងរវល់យ៉ាងហ្នឹងទៅទៀតបើសិនជាយើងអត់សិក្សាយើងរត់តែពេលដើរលេងយើងរត់តែពេលដកឃ្លានិយាយទៅគឺពិបាកមែនទែនហើយជីវិតរបស់យើងគឺមមាញឹកទៅជាមួយនឹងការងារហេតុអីព្រោះបើយើងហ៊ានតែឈប់ដាច់បាយបើយើងហ៊ានឈប់អត់លុយហើយជីវិតរបស់យើងគឺមិនមែននិយាយថាតែទៅនិយាយអារឿងលុយមុខលុយមិនមែនទេជីវិតរបស់យើងគឺត្រូវប្រាប់ប្រាស់លុយអត់លុយយើងទៅធ្វើអីឡូវហូបចុកត្រូវការលុយស្លៀកពាក់ត្រូវការលុយស្នាក់នៅត្រូវការលុយទៅណាមកណាមកជួបបាយយានជំនិះអីគឺត្រូវការលុយទាំងអស់បាត់លុយទេរកទៅទិញម៉ូតូកាចាស់មួយក៏អត់បានដែរអញ្ចឹងហើយគឺត្រូវការលុយហើយទន្ទឹមនឹងជីវិតត្រូវការលុយនេះហើយយើងអត់មានចំណេះវិជ្ជាជីវិតរបស់យើងគឺត្រូវពីព្រឹកទល់ល្ងាចព្រឹកទល់ល្ងាចព្រឹកទល់ល្ងាចរាល់ថ្ងៃគឺត្រូវធ្វើការងាររហូតដើម្បីបានថវិកាតិចតួចយកមកផ្គត់ផ្គង់ឲ្យជីវិតរបស់យើងសឹងតែមិនគ្រប់ផងតែខ្ចីគេថែមទៀតនិយាយយ៉ាងចាស់អូអ្នករៀនបានខ្ពស់រៀនបានច្រើនអត់ធ្វើការទេគេធ្វើការគ្រាន់តែថាជីវភាពរបស់គេគេលោវាប្រសើរជាងយើងហីអញ្ចឹងបានថាសំខាន់ណាស់នៅពេលនេះយើងអាចមើលមិនទាន់ច្បាស់ពីតម្លៃនៃការសិក្សាទេក៏ប៉ុន្តែតិចទៀតបងប្អូននៅវ័យយើងយ៉ាងធំតិចបានដឹងថាតើវាពិតជាសំខាន់ខ្លាំងប៉ុណ្ណានៅក្នុងជីវិតរបស់យើងមួយនេះនៅក្នុងការដើរប្រឡូកទៅជាមួយនឹងសង្គមខាងក្រៅនៅពេលដែលភិរៈទាំងឡាយវាត្រូវធ្លាក់មកលើខ្លួនឯងទាំងការចិញ្ចឹមជីវិតខ្លួនឯងផងដូចបែបដែលបានរៀបរាប់ចំណីអាហារសម្លៀកបំពាក់ការដើរលេងការស៊ីចាយបន្តិចកម្មវិធីនេះតិចកម្មវិធីនោះមិនមានតែបាយ3ពេលអាចរស់ល្អនៅក្នុងសង្គមទេយើងក៏មានសាច់ញាតិយើងក៏មានបងប្អូនបន្តិចគេទៅហៅទៅកម្មវិធីនេះកម្មវិធីនោះមង្គលការកម្មវិធីបុណ្យកម្មវិធីនេះនោះមិនទឹកច្រើនទៀតចាំបើយើងអត់លុយទៅធ្វើម៉េចទៅសំលៀកបំពាក់សមរម្យទៅធ្វើម៉េចគេល្អល្អគ្រប់គ្នាប៉ុន្តែយើងអន់ធ្វើម៉េចអញ្ចឹងចង់ហូបចុកនិយាយថាហូបចុកជួបជុំមិត្តភក្តិអីចឹងចុះធ្វើម៉េចអត់លុយងាកទៅកប៉ៅវាអត់អីក៏អត់វាសុទ្ធតែអត់វាសុទ្ធតែប្រមាងាកចង់ដើរលេងបន្តិចឲ្យវាស្គាល់កន្លែងនេះស្គាល់កន្លែងនោះគេប៉ុន្តែបើប៉ៅអត់លុយប៉ុណ្ណឹង
វាពិបាកគ្រប់សពហើយអាហ្នឹងតែខ្លួនមួយទេចុះបើយើងមានប្រពន្ធទៀតឬក៏យើងមានប្តីទៀតណែបន្ទុកគ្រួសារវាកាន់តែធំចាប់រំចង់បាននេះចង់បាននោះចង់បានផ្ទះចង់បានដីចង់បានយានជំនិះហើយចុះបើយើងមានកូនទៀតទៅផ្គត់ផ្គង់កូនបែបណាឲ្យកូនរស់នៅដល់បែបម៉េចចង់ឲ្យកូនរៀនសាលាល្អចង់ឲ្យកូនរៀនបានខ្ពស់ចុះបើយើងអត់មានជីវភាពផ្គត់ផ្គង់ឲ្យកូនរៀនធ្វើម៉េចមិនក្រតកូនតចៅអញ្ចឹងបានថាវាសំខាន់ខ្លាំងណាស់នៅក្នុងការស្វែងរកចំណេះដឹងនៅក្នុងវ័យមួយនេះតាន់វ័យមួយដែលយើងមានអាណាព្យាបាលនៅក្នុងការជួយយើងទំនុកបំរុងដែលគាត់ផ្គត់ផ្គង់តាំងពីសម្លៀកបំពាក់អាហារហូបចុកបើទោះបីជាជីវភាពយើងខ្សត់ខ្សោយខ្លាំងជាងគេយ៉ាងណាក៏ដោយគឺយើងនៅតែអាចរស់បានដែរនៅក្នុងវ័យនេះអញ្ចឹងតាន់មានឱកាសនៅក្នុងការរៀនសូត្រគឺត្រូវប្រឹងឲ្យមែនតើអត់មានលេះលេះលុំលុំលេងសើចជាមួយនឹងរឿងជីវិតមួយនេះទេប្រយ័ត្នតែរឿងជីវិតមួយនេះវាលេងសើចវិញតែនឹងដល់កអញ្ចឹងគឺចង់បញ្ញាក់ស្មារតីដល់បងប្អូនសិស្សានុសិស្សទាំងអស់គ្នាដែលកំពុងមានឱកាសរៀនសូត្រហើយនេះគឺប្រឹងឲ្យមែនតើខំឲ្យមែនតើអត់មានលេងសើចទេព្រោះរឿងនេះគឺជារឿងនៃជីវិតរបស់យើងកាលណាយើងធ្វើពីដើមដៃនេះទៅធ្លាក់កាលណាយើងធ្វើពីដើមដៃនេះទៅអន់ថយហើយអនាគតទៅមុខទៀតគឺពិបាកនឹងស្មានណាវាពិបាកខ្លាំងណាស់អញ្ចឹងអញ្ចឹងត្រូវតែខំត្រូវតែប្រឹងទោះបីជាពិបាកយើងថាពិបាកប៉ុណ្ណឹងវាមិនតាន់ដល់ពេលដែលពិបាកស្មើនឹងមួយចំណិតនៃការដែលយើងអត់បានរៀនទេយើងថារៀននឹងវាពិបាកហើយក៏ប៉ុន្តែបើយើងអត់បានរៀនណាវាមិនស្មើនឹងមួយចំណិតនៃការដែលយើងអត់បានរៀនទេទៅមុខទៀតអញ្ចឹងបើយើងគិតអីមិនឃើញគឺគិតតែប៉ុណ្ណឹងថាបើអត់រៀនគឺជីវិតអត់លុយពិបាករស់នៅចូលសង្គមគេក៏ពិបាកចង់មានញាតិតិចរាប់នេះតិចរាប់នោះហៅនេះហៅនោះអត់មានលុយចូលខ្ចីលុយគេឃើញវាពិបាកប៉ុណ្ណាខែបន់ខែទៀនត្រូវការលុយកាក់ជូនចាស់ទុំជួបមុខចាស់ជួបមុខទុំសាច់ញាតិចាំងជូនគាត់ប៉ុន្តែវាអត់អាហ្នឹងវាយ៉ាងម៉េចរៀនទៅបានខ្ពស់កិត្តិយសបានយើងសេចក្តីថ្លៃថ្នូរបានយើងបើនិយាយពីរឿងលុយកាក់ក៏វាមានឱកាសបានយើងច្រើនជាងយើងអត់រៀនដែរហើយបានចំណេះដឹងយើងប្រើប្រាស់នៅក្នុងសង្គមតទៅរហូតដល់យើងអស់ជីវិតការដែលយើងប្រើប្រាស់នៅក្នុងសង្គមគឺយើងប្រើប្រាស់ចំណេះដឹងប្រកបដោយភាពថ្លៃថ្នូរប្រកបដោយសុជីវធម៌ទៅណាក៏គេគោរពគេឲ្យតម្លៃទោះបីជាអ្នកមានអាយុច្រើនជាងយើងក៏គេនៅតែឲ្យតម្លៃយើងដែរអរគុណសង្ឃឹមថាវីដេអូមីនេះនឹងក្លាយទៅជាប្រយោជន៍សម្រាប់បងប្អូនយើងអ្នកស្ដាប់ទាំងអស់គ្នាហើយក៏ជឿជាក់ថាបងប្អូននឹងចូលរួមនៅក្នុងការចែករំលែកបន្តទៀតដោយការជួយសេជាដើមទៅហើយក៏សង្ឃឹមថាអ្នកស្ដាប់ម្ចាស់សំណួរក៏គាត់បានចូលស្ដាប់ដែរខ្ញុំខ្លាចតែអត់ទេនិយាយត្រង់ព្រោះខ្លាចតែគាត់ចូលស្ដាប់បន្តិចហើយគាត់ខមមិនចោលចឹងហើយគាត់ទៅណាបាត់ទៀតតែបើបានស្ដាប់ហើយជួយខមមិនប្រាប់ផងថាបានស្ដាប់ទៅវីដេអូមួយនេះហើយទៅរៀនវិញទៅកុំបោះបង់ចោលការសិក្សាអីហើយនេះខ្ញុំនិយាយបង្ការណាបើទោះបីជាថាគ្រូឲ្យត្រួតថ្នាក់ក៏យើងនៅតែរៀនទៅបន្តការរៀនទៅវានឹងមានតម្លៃមហាសាលសម្រាប់យើងនៅក្នុងជីវិតមួយនេះមានកំណត់ឆ្កងសូមអធិស្ឋានយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណនិងជម្រាបលា